សួស្តីទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ផ្កា Orchidea Complete ជួយផ្លែ Subscribers ផងណាថ្ងៃនេះ admin យករឿងថ្មីមកសម្ដែងទៀតហើយបាទ បានក្មេងស្រីតូចម្នាក់បានភ្ញាក់ពីគេងនៅក្នុងបន្ទប់ដ៏កក់ក្ដៅនិងមានពន្លឺថ្ងៃចាំងចូលតាមបង្អួចនាងបានលាតដៃឡើងលើដោយរីករាយខណៈប្អូនប្រុសរបស់នាងនៅតែគេងលង់លក់នៅក្បែរសំឡេងសត្វស្លាបរងាវនៅខាងក្រៅបង្អួចបានបញ្ជាក់ថាពេលព្រឹកបានមកដល់ហើយម្ដាយរបស់ពួកគេបានដើរទៅបើកបង្អួចផ្ទះបាយដើម្បីទទួលយកខ្យល់អាកាសនិងពន្លឺព្រះអាទិត្យដ៏ស្រស់ស្រាយនៃពេលព្រឹកនាងឈរសម្លឹងមើលផ្ទះខាងក្រៅដោយស្នាមញញឹមបង្ហាញពីអារម្មណ៍ស្ងប់សុខនិងស្រស់ស្រាយ ឪពុកកំពុងឈរនៅក្នុងផ្ទះបាយដែលមានពន្លឺថ្ងៃចាំងចូលហើយកំពុងរៀបចំអាហារពេលព្រឹកដោយកូរគុយទាវនៅក្នុងឆ្នាំងក្តៅហើយផ្សែងក្មេងប្រុសនិងក្មេងស្រីបានអង្គុយផ្ទល់មុខគ្នាហើយចាប់ផ្ដើមញ៉ាំគុយទាវពេលព្រឹករបស់ពួកគេយ៉ាងឆ្ងាញ់ពិសាដោយមានផ្សែងហុយៗពីចានពួកគេមើលទៅពោរពេញដោយភាពរីករាយនិងស្និទ្ធស្នាលក្រុមគ្រួសារទាំងមូលមានឪពុកម្ដាយក្មេងស្រីនិងក្មេងប្រុសបានអង្គុយជុំគ្នានៅតុផ្ទះបាយហើយញ៉ាំអាហារពេលព្រឹកជាមួយគ្នា ពួកគេមើលទៅមានភាពសប្បាយរីករាយនិងផ្ដល់ភាពកក់ក្ដៅជាលក្ខណៈគ្រួសារគ្រួសារទាំងមូលត្រៀមខ្លួនចេញទៅធ្វើការនៅចំការឪពុកកាន់ចបក្មេងៗកាន់កន្ត្រកហើយពួកគេសម្លឹងមើលទៅទេសភាពជនបទដ៏ស្រស់ស្អាតនៅខាងក្រៅទ្វារក្មេងៗហាក់ដូចជារំភើបនឹងការងារដែលជិតមកដល់គ្រួសារដើរកាត់ផ្លូវតូចមួយដែលមានពោតខ្ពស់ខ្ពស់និងដើមពេងប៉តដុះនៅសងខាងផ្លូវក្មេងៗរត់លេងក្បែរអូតូចមួយបង្ហាញពីភាពសប្បាយរីករាយនៅក្នុងសួនបន្លែ ឪពុកម្ដាយកំពុងធ្វើការនៅក្នុងចំការស្ពៃក្តោបនិងបន្លែផ្សេងៗហើយក្មេងៗក៏ជួយប្រមូលផលបន្លែក្មេងៗលើកបន្លែឡើងលើដោយរីករាយបង្ហាញពីភាពសប្បាយរីករាយនៃការប្រមូលផលក្មេងស្រីកំពុងបេះផ្លែពេងប៉ោះទុំទុំដាក់ក្នុងកន្ត្រកម្ដាយនិងក្មេងប្រុសកំពុងលេងសប្បាយនៅក្នុងចំការពោតក្មេងប្រុសដេកផ្អែកលើដៃហើយម្ដាយបានឲ្យពោតមួយផ្លែដល់គេ គ្រួសារកំពុងប្រមូលដំឡូងផ្អែមដោយឪពុកប្រៃចប់កាប់ហើយក្មេងៗរីករាយនឹងដំឡូងផ្អែមធំៗដែលពួកគេរកឃើញឪពុកអូរទេះតូចមួយដែលផ្ទុកទៅដោយបន្លែនិងដំណាំពេញកន្ត្រកក្មេងស្រីដើរតាមឪពុកដោយរីករាយរូបភាពបដូរទៅជាទេសភាពដ៏ស្រស់ស្អាតនៃរដូវផ្ការីកដែលមានដើមឈើផ្កាសាគូរ៉ាពណ៌ផ្កាឈូកពេញទំហឹងនៅតាមមាត់អូរក្រុមគ្រួសារទាំងមូលបានមកបោះជំហុំហូបអាហារពិកនិចឪពុកដុតភ្លើងតូចមួយហើយពួកគេដុតពោត ពេលក្មេងៗញ៉ាំពោតដុតនិងរីករាយនឹងបរិយាកាសបន្ទាប់មកឪពុកនិងកូនប្រុសក៏បានដេកលក់យ៉ាងស្ងប់ស្ងប់លើភួយពិកនិចឪពុកបង្រៀនក្មេងស្រីឲ្យស្ទូចត្រីតូចៗក្នុងអូរខណៈក្មេងប្រុសលេងដោយប្រាសំណាញ់ម្ដាយអង្គុយទម្លាក់ជើងក្នុងទឹកគ្រួសារកំពុងរៀបចំកន្លែងអង្គុយសម្រាប់ការពិកនិចពេលល្ងាចពួកគេរីករាយនឹងការដុតត្រីដែលរកបានក្បែរមាត់អូរទេសភាពបង្ហាញទីថ្ងៃលិចដ៏ស្រស់ស្អាតនៅលើវាលស្មៅនិងភ្នំហើយក្រុមគ្រួសារកាន់ដៃគ្នាដើរតាមផ្លូវតូចមួយ ត្រឡប់ទៅផ្ទះវិញរូបភាពបង្ហាញក្រុមគ្រួសារដើរត្រឡប់ទៅផ្ទះវិញកាត់តាមភ្លឺស្រែបៃតងខ្ចីខ្ចីពេលមេឃងងឹតបន្តិចតួចឪពុកកាន់កន្ត្រកត្រីខណៈម្ដាយបីកូនតូចម្នាក់ពួកគេបានមកដល់ផ្ទះឈើដ៏កក់ក្ដៅរបស់ពួកគេឪពុកដាក់កន្ត្រកត្រីម្ដាយមើលថែទាំកូនតូចក្មេងស្រីប្អូនបានជួយដុតចង្គៀងបំភ្លឺផ្ទះគ្រួសារញ៉ាំអាហារពេលល្ងាចដ៏ឆ្ងាញ់ពិសាដែលរៀបចំឡើងពីបន្លែនិងត្រីដែលពួកគេរកបានក្មេងៗសើចយ៉ាងរីករាយ នៅពេលយប់ជ្រៅគ្រួសារអង្គុយជុំគ្នាមើលព្រះច័ន្ទពេញវង់ដែលចាំងឆ្លុះតាមមេឃផ្កាសាគូរ៉ាម្ដាយដាក់កូនប្រុសគេងខណៈឪពុកបំភ្លឺចង្គៀង